ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ទស្សនាមកកាន់ Channel 2 Brother សង្ខេបរឿងថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយករឿងមួយដែលមានចំណងជើងថា Dogman មកសង្ខេបជូនបងប្អូនស្ដាប់ដែលសាច់រឿងមួយនេះគឺនិយាយអំពីក្មេងប្រុសកំសត់ម្នាក់ដែលត្រូវបានឪពុកឃុំឃាំងឲ្យរស់នៅក្នុងទ្រុងជាមួយនឹងសត្វឆ្កែអស់រយៈពេលជាច្រើនឆ្នាំហើយគេក៏មានសមត្ថភាពអាចគ្រប់គ្រងនិងបញ្ជាសត្វឆ្កែបានប៉ុន្តែគេក៏បានប្រើសមត្ថភាពហ្នឹងដោយប្រើឲ្យឆ្កែទៅលួចរបស់របរទៅវិញចង់ដឹងថាដំណើរសាច់រឿងល្អមើលយ៉ាងណានោះសូមចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នាសាច់រឿងត្រូវបានចាប់ផ្ដើមឡើងដោយបង្ហាញពីក្មេងប្រុសអាយុ9ឆ្នាំម្នាក់ដែលគេមានឈ្មោះថា Douglas គឺរស់នៅក្នុងបរិបទគ្រួសារដ៏សែនពិបាកគឺដោយសារតែឪពុកជាមួយនឹងបងប្រុសបង្កើតរបស់គេហ្នឹងគឺយកសត្វឆ្កែដើម្បីដាក់ភ្នាល់ឲ្យខាំគ្នាហើយនេះគឺជាប្រភពចំណូលសម្រាប់គ្រួសាររបស់គេផងដែរមុនពេលយកសត្វឆ្កែទៅភ្នាល់ម្ដងឪពុកជាមួយនឹងបងប្រុសរបស់ Douglas បានបង្អត់អាហារសត្វឆ្កែទាំងនោះដើម្បីឲ្យពួកវាស្រេកឃ្លាននិងមានសភាពកាចហើយចំណែកឯ Douglas វិញគេគឺពិតជាស្រឡាញ់សត្វឆ្កែទាំងនោះណាស់អញ្ចឹងហើយគេក៏មិនអាចទ្រាំមើលសត្វឆ្កែទាំងនោះត្រូវអត់អាហារបាននោះទេគេក៏បានលួចដាក់ចំណីឲ្យពួកវាហើយសកម្មភាពរបស់ Douglas ក៏ត្រូវបានមើលឃើញពីសំណាក់បងប្រុសរបស់គេផងដែរបងប្រុស Douglas ក៏បានរាយការណ៍រឿងនេះទៅដល់ឪពុករបស់ពួកគេគ្រាន់តែដឹងថា Douglas លួចដាក់ចំណីឲ្យសត្វឆ្កែបែបហ្នឹងគាត់ក៏បានយក Douglas ហ្នឹងទៅដាក់ឲ្យរស់នៅក្នុងទ្រុងជាមួយនឹងសត្វឆ្កែតែម្ដងម្ដាយរបស់ Douglas ហ្នឹងគាត់ក៏ចង់ជួយកូនផងដែរប៉ុន្តែគាត់គ្មានកម្លាំងគ្រប់គ្រាន់ដើម្បីតតាំងជាមួយនឹងប្តីរបស់គាត់នោះទេអញ្ចឹងហើយ Douglas ដែលជាកូនពៅហ្នឹងក៏ត្រូវជាប់ឃុំនៅក្នុងទ្រុងប្រៀបបីដូចជាសត្វធាតុអញ្ចឹងអ្វីដែលកាន់តែគួរឲ្យឈឺចាប់ទៀតនោះគឺម្ដាយរបស់ Douglas បានសម្រេចចិត្តចាក់ចែងពី Douglas ថែមទៀតផងកុមារភេទរបស់ Douglas គេគឺពិតជាជួបរឿងអកុសលជាច្រើនដែលយើងនឹកស្មានមិនដល់រយៈពេល1ឆ្នាំបានកន្លងផុត Douglas គឺឆ្លងកាត់ភេទត្រជាក់ក្តៅរងាអត់ឃ្លានពេញ1ឆ្នាំដោយគេត្រូវតស៊ូទ្រាំរស់ទាំងលំបាកហើយ Douglas ក៏បានក្លាយទៅជាមិត្តដ៏ជិតស្និទ្ធបំផុតសម្រាប់វងសត្វឆ្កែដែលជាប់នៅក្នុងទ្រុងជាមួយនឹងគេផងដែរ Douglas បានយកទស្សនាវដ្តីនិងសិភៅដែលគេទុកចោលនៅផ្នែកម្ខាងទៀតក្បែរទ្រុងរបស់គេហ្នឹងដើម្បីយកមកអានហើយគេក៏បានបង្រៀនសត្វឆ្កែទាំងនោះឲ្យយល់ពីភាសានិយាយរបស់មនុស្សខ្លះៗផងដែរមួយរយៈក្រោយមកសត្វឆ្កែមេមួយក្បាលក៏បានបង្កើតនៅកូនឆ្កែតូចៗប៉ុន្មានក្បាលដែលគួរឲ្យស្រឡាញ់ណាស់ហើយ Douglas ក៏បានយកកូនឆ្កែដែលទើបតែកើតហ្នឹងទៅលាក់ទុកនៅផ្នែកខាងក្រោយទ្រុងផងដែរព្រោះខ្លាចឪពុកនិងបងប្រុសរបស់គេដឹងប៉ុន្តែអាបងចង្រៃម្នាក់ហ្នឹងក៏នៅតែលោភឃើញសកម្មភាពរបស់ Douglas ដដែលហើយវាក៏បានប្រាប់រឿងនេះដល់ឪពុកជាថ្មីម្ដងទៀតឪពុករបស់ Douglas គឺមានបំណងចង់សម្លាប់កូនឆ្កែតូចៗដែលទើបនឹងកើតនោះដើម្បីកាត់បន្ថយការចំណាយទៅលើម្ហូបរបស់ពួកវាហើយ Douglas គឺព្យាយាមការពារកូនឆ្កែទាំងនោះដោយមិនគិតពីអាយុជីវិតរបស់គេនោះទេជាលទ្ធផលឪពុកដេរឆានោះក៏បានបាញ់ Douglas ឲ្យដាច់ម្រាមដៃហើយគ្រាប់កាំភ្លើងក៏ផ្លាតចំផ្នែកខាងខ្នងរបស់ Douglas ដែលធ្វើឲ្យគេមានរបួសយ៉ាងធ្ងន់ធ្ងរ Douglas ក៏បានយកម្រាមដៃដែលដាច់នោះច្រកថង់ផ្លាស្ទិកមួយហើយគេក៏បានបង្ហាញរូបឡានប៉ូលីសដល់សត្វឆ្កែមួយក្បាលនិងប្រាប់វាឲ្យពំថង់ផ្លាស្ទិកដែលមានម្រាមដៃនឹងទៅរកឡានប៉ូលីសដើម្បីរាយការណ៍រឿងនេះហើយសត្វឆ្កែមួយក្បាលនោះពិតជាបានធ្វើនៅអ្វីដែល Douglas បានប្រាប់ពិតមែនហើយជាលទ្ធផលឪពុកជាមួយនឹងបងប្រុសរបស់ Douglas ក៏ត្រូវបានប៉ូលីសចូលមកចាប់ខ្លួនដល់ក្នុងផ្ទះពីបទឃុំឃាំងនិងធ្វើទរណកម្មទៅលើកូនប្រុសបង្ការរបស់ខ្លួនបងប្រុសរបស់ Douglas ត្រូវចាប់គុករយៈពេល8ឆ្នាំហើយចំណែកឯឪពុករបស់ Douglas វិញគាត់ក៏បានធ្វើអត្តឃាតបន្ទាប់ពីចូលក្នុងគុកបានរយៈពេល2អាទិត្យចំណែកឯ Douglas ក៏ត្រូវបានជួយសង្គ្រោះហើយក៏ត្រូវបញ្ជូនទៅកាន់មណ្ឌលកុមារកំព្រាមួយកន្លែងដោយសារតែត្រូវមួយក្រោះកំភ្លើងចំផ្នែកសំខាន់ខាងក្រោយពេលនេះ Douglas គឺមិនអាចដើរបាននោះទេគេគឺត្រូវពិការហើយអង្គុយលើរទេះរុញនឹងអស់មួយជីវិត Douglas ពិតជាគួរឲ្យអាណិតខ្លាំងមែនទែនគេគឺតែងតែនៅស្ងៀមស្ងាត់តែម្នាក់ឯងហើយគេតែងតែសម្លឹងមើលក្មេងៗដទៃទៀតលេងនៅបរិវេណខាងក្រៅយ៉ាងសោកសៅប៉ុន្តែមានថ្ងៃមួយក៏មានក្មេងស្រីកំព្រាម្នាក់ដែលមានឈ្មោះថា Selma នាងគឺធ្វើការជាអ្នកត្រួតពិនិត្យបណ្ណាល័យនៅក្នុងមណ្ឌលហើយក៏ជាតារាសម្ដែងប្រចាំមណ្ឌលម្នាក់ផងដែរនាងបានបបួល Douglas ឲ្យធ្វើជាតួសម្ដែងជាមួយនឹងនាងនៅលើឆាកហើយនេះក៏បានធ្វើឲ្យ Douglas បានចូលរួមនិងមានសកម្មភាពដែលធ្វើឲ្យជីវិតរបស់គេនឹងរែកបានល្អប្រសើរបន្តិចផងដែរប៉ុន្តែរឿងល្អមានត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះក៏ដោយសារតែមានគ្រួសារមួយបានមកយក Selma ទៅចិញ្ចឹមដែលធ្វើឲ្យ Douglas នឹងចាប់ផ្ដើមឯកាជាថ្មីម្ដងទៀតរយៈពេល8ឆ្នាំកន្លងផុត
ពេលនេះដាក់ខ្លះគឺពេញវ័យហើយគេគឺធ្វើការជាអ្នកគ្រប់គ្រងកន្លែងចម្រក់សត្វឆ្កែដែលគ្រប់គ្រងដោយរដ្ឋាភិបាលហើយតួនាទីរបស់គេគឺមើលថែនិងបង្ហាត់បង្រៀនសត្វឆ្កែអនាថាជាច្រើនក្បាលនៅពេលទំនេរគេតែងតែកាត់ច្រឹបផ្នែកនៃទស្សនាវដ្តីដែលបានផ្សាយពីសេលម៉ាដែលនាងពេលនេះគឺជាអ្នកសម្ដែងនៅលើឆាកដ៏ល្បីម្នាក់ហើយគេក៏បានបិទវេដើម្បីចងក្រងទុកដើម្បីជាការរំលឹកការចងចាំល្អៗរវាងគេជាមួយនឹងសេលម៉ាផងដែរហើយមានថ្ងៃមួយដាក់ក្លាស់ក៏បានទៅមើលការសម្ដែងផ្ទាល់របស់សេលម៉ាបើទោះបីជាវាមានរយៈពេល8ឆ្នាំហើយដែលដាក់ក្លាស់គេមិនបានជួបមុខសេលម៉ាប៉ុន្តែក្តីស្រឡាញ់ដែលដាក់ក្លាស់មានចំពោះសេលម៉ាគឺគ្មានថមថយនោះទេដាក់ក្លាស់ក៏បានប្រគល់នៅបាច់ផ្កានិងបង្ហាញពីអារម្មណ៍នឹករលឹកទៅដល់សេលម៉ាជាពន់ពេកប៉ុន្តែការសន្ទនារបស់ពួកគេក៏ត្រូវបានរំខានក៏ព្រោះតែស្រាប់តែមានបរិសម្នាក់មកបង្ហាញខ្លួនមកហើយបរិសម្នាក់ហ្នឹងគឺជាមិត្តប្រុសរបស់សេលម៉ានោះឯងហើយសេលម៉ាក៏បានប្រាប់ដាក់ក្លាស់ថានាងមានកម្រងនឹងរៀបការជាមួយនឹងបរិសម្នាក់ហ្នឹងក្នុងពេលឆាប់ដាក់ក្លាស់ក៏បានជូនពរអ្នកទាំងពីរទាំងស្នាមញញឹមដោយភាពឈឺចាប់ហើយគេក៏បានជិះរទេះរុញរបស់គេត្រឡប់មកវិញទាំងអស់សង្ឃឹមហើយពេលនេះដាក់ក្លាស់គឺគ្មានអ្នកណាជាក្តីសង្ឃឹមទៀតនោះទេក្រៅពីវងសត្វឆ្កែអនាថាដែលតែងតែនៅក្បែរគេរហូតមកនេះហើយគេក៏បានដាក់រហស្សនាមឲ្យខ្លួនឯងថា Dogman បងប្រុសរបស់ដាក់ក្លាស់ពេលនេះក៏ដល់ពេលត្រូវមានសេរីភាពឡើងវិញហើយដាក់ក្លាស់ក៏បានដឹងពីដំណឹងនេះផងដែរដាក់ក្លាស់បានប្រើឲ្យវងសត្វឆ្កែអនាថាដែលគេបានបង្ហាត់បង្រៀនជាច្រើនក្បាលឲ្យដើរតាមបងប្រុសរបស់គេហើយដល់កន្លែងស្ងាត់វងសត្វឆ្កែទាំងនោះក៏បានខំសម្លាប់អាយុជីវិតបងប្រុសរបស់ដាក់ក្លាស់ឲ្យស្លាប់បាត់ទៅម្យ៉ាងដែរប្រើឆ្កែឲ្យសម្លាប់មនុស្សប៉ុន្មានថ្ងៃក្រោយមករដ្ឋាភិបាលក៏បានបញ្ជូនបរិសុទ្ធ2នាក់ឲ្យមកប្រាប់នៅដំណឹងមួយទៅកាន់ដាក់ក្លាស់គឺពេលនេះកញ្ចប់ថវិកាសម្រាប់ផ្គត់ផ្គង់កន្លែងនេះគឺត្រូវបានកាត់ផ្តាច់ហើយរដ្ឋាភិបាលកំពុងតែមានកម្រងកែប្រែដីកន្លែងនេះទៅជាសួនលំហែសាធារណៈទៅវិញអញ្ចឹងហើយដាក់ក្លាស់គឺមានពេល3ថ្ងៃសម្រាប់រៀបចំអីវ៉ាន់របស់គេដើម្បីចាក់ចេញហើយសត្វឆ្កែទាំងអស់ហ្នឹងនឹងត្រូវបានបញ្ជូនទៅកន្លែងចម្រក់ថ្មីចំណែកឯដាក់ក្លាស់ដោយសារតែគេមានប្រវត្តិការងារល្អអញ្ចឹងហើយរដ្ឋាភិបាលអាចនឹងផ្ដល់ជាឱកាសការងារសង្គមផ្សេងទៀតដល់ដាក់ក្លាស់ក្នុងពេលខាងមុខផងដែរសម្រាប់ដាក់ក្លាស់គេគឺមិនព្រមឲ្យសត្វឆ្កែរបស់គេទៅកន្លែងចម្រក់ថ្មីហើយត្រូវអ្នកផ្សេងជាអ្នកគ្រប់គ្រងនោះទេអញ្ចឹងហើយគេក៏បានយកវងសត្វឆ្កែទាំងនោះទៅកន្លែងសំណង់អគារសាលាដែលគេបោះបង់ចោលមួយកន្លែងហើយចាត់ទុកថាទីនេះគឺជាផ្ទះថ្មីរបស់ពួកគេផងដែរដាក់ក្លាស់ក៏បានចាប់ផ្ដើមមើលថែនៅបង្ហាត់បង្រៀនសត្វឆ្កែរបស់គេដោយការដែលគេធ្វើកាលពីនៅមណ្ឌលដូច្នោះដែរហើយដើម្បីមានលុយទិញចំណីឲ្យសត្វឆ្កែរបស់គេក៏ត្រូវស្វែងរកការងារធ្វើនៅជិតកន្លែងដែលគេរស់នៅនោះប៉ុន្តែដោយសារតែគេគឺជាជនពិការអញ្ចឹងហើយភាគច្រើនគឺម្ចាស់ហាងគឺមិនបានផ្ដល់ឱកាសការងារហ្នឹងដល់គេនោះទេហើយដោយសារតែទៅណាក៏គេបដិសេធអញ្ចឹងចុងក្រោយដាក់ក្លាស់ក៏សម្រេចចិត្តទៅក្នុងក្លឹបសម្ដែងមួយកន្លែងហើយគេក៏បានសុំអ្នកគ្រប់គ្រងនៅទីនោះដើម្បីយកគេធ្វើជាតួសម្ដែងម្នាក់ដោយគេសុំធ្វើការឡើងសម្ដែងតែម្ដងប៉ុណ្ណោះដើម្បីបង្ហាញសមត្ថភាពរបស់គេថាគេគឺពិតជាអាចធ្វើការងារនេះបានដាក់ក្លាស់គេមានជំនឿចិត្តបែបនេះដោយសារតែគេធ្លាប់មានជំនាញខាងសម្ដែងនិងច្រៀងខ្លះៗផងដែរគេជឿថាគេមានសមត្ថភាពក្នុងការធ្វើឲ្យមនុស្សសើចសប្បាយជាមិនខានដាក់ក្លាស់ក៏បានបង្ហាញថាគេក៏អាចក្រោកឈរនៅស្ងៀមបានប្រហែលនាទីផងដែរឃើញអញ្ចឹងក្រុមសម្ដែងនារីនៅទីនោះក៏ព្យាយាមជួយនិយាយឲ្យដាក់ក្លាស់ផងដែរហើយដាក់ក្លាស់ក៏ត្រូវបានអ្នកគ្រប់គ្រងហ្នឹងយល់ព្រមឲ្យគេចូលសម្ដែងគេក៏ត្រូវបានយកមកតបតែងខ្លួនពាក់សក់ពាក់អីដូចជាមនុស្សស្រីអញ្ចឹងទៅមុនពេលដែលគេឡើងសម្ដែងក៏មាននារី2នាក់ជួយគ្រាគេឲ្យឡើងឈរផងដែរដាក់ក្លាស់ក៏បានឈរច្រៀងយ៉ាងពិរោះដែលសម្លេងរបស់គេបានធ្វើឲ្យទស្សនិកជនពិសេសអ្នកគ្រប់គ្រងរបស់គេនោះបានទះដៃអបអរសាទរគេនិងសរសើរគេមិនដាច់ពីមាត់នោះទេដាក់ក្លាស់គេក៏ក្រោកឈរបានតែជាង2នាទីប៉ុណ្ណោះគេក៏ចង់ដួលភ្ងាក់ក្រោយប៉ុន្តែសំណាងល្អមិត្តរួមការងាររបស់គេក៏បានយកកៅអីរុញរបស់គេមកជួយគេទាន់ពេលវេលាហើយក៏បានយកគេទៅសម្រាប់បាត់ទៅរយៈពេលប្រហែលខែក្រោយមកបន្ទាប់ពីដាក់ក្លាស់បានក្លាយទៅជាអ្នកសម្ដែងពេញសិទ្ធនៅក្នុងក្លឹបនឹងហើយពេលនេះគេក៏កំពុងតែធ្វើនំខេកដែលមានការជួយពីសំណាក់ឆ្កែចិញ្ចឹមរបស់គេផងដែរហើយវាគឺចេះមែនទែនដោយគ្រាន់តែប្រាប់វាឲ្យយកស្ករអំបិលឬមួយក៏ម្សៅអីហ្នឹងគឺវាស្ដាប់បានហើយវាក៏ទៅយកមកត្រូវទៀតនិយាយទៅអ្វីដែលដាក់ក្លាស់និយាយគឺសត្វឆ្កែរបស់គេស្ដាប់បានទាំងអស់ហើយសត្វឆ្កែទាំងហ្នឹងគឺគោរពមកកាន់ដាក់ក្លាស់និងស្ដាប់បង្គាប់ដាក់ក្លាស់ខ្លាំងណាស់អ
ចឹងហើយដាក្លាក៏គិតថាគេជាមួយនឹងសត្វឆ្កែទាំងនេះគួរតែអាចធ្វើអ្វីបានលើសពីនេះដាក្លាក៏បានចាប់ផ្ដើមបញ្ជាសត្វឆ្កែរបស់គេឲ្យលួចចូលទៅក្នុងផ្ទះរបស់ពួកអ្នកមានហើយធ្វើការលួចរបស់របរមានតម្លៃដូចជាខ្សែកអីជាដើមដាក្លាក៏ចាប់ផ្ដើមដាក់មុខសញ្ញាលួចទៅលើពួកអ្នកមានជាពិសេសគឺពួកដែលមានបានដោយអំពើពុករលួយអ្វីដែលកាន់តែលយទៀតនោះគឺថាគេឈ្មោះ Dogman របស់ដាក្លាហ្នឹងគឺចាប់ផ្ដើមល្បីល្បាញមែនទែនដោយសារតែលុយឬមួយក៏របស់របរដែលដាក្លាបានប្រើឆ្កែឲ្យទៅលួចពីពួកអ្នកមានហ្នឹងភាគច្រើនគឺគេបានយកវាទៅជួយដល់អ្នកក្រនិងជនអនាថាជាច្រើនរហូតដល់ថ្ងៃមួយក៏មានក្មេងប្រុសម្នាក់បានមកកន្លែងរបស់ដាក្លាក្មេងប្រុសម្នាក់ហ្នឹងក៏បានសម្លឹងមើលឃើញឆ្កែមួយក្បាលដែលជាអ្នកយាមទ្វារហើយគេក៏រៀងសាក់ស្ទើរហើយក៏ចង់ត្រឡប់ទៅវិញប៉ុន្តែគេក៏បានតាំងចិត្តដើរចូលមកជួបជាមួយនឹងដាក្លាដោយផ្ទាល់តតែបានក្មេងប្រុសម្នាក់ហ្នឹងគឺជាកូនប្រុសរបស់ម្ចាស់ហាងម្នាក់នៅតំបន់ក្បែរនេះហើយក៏បំណងដែលគេមកជួបដាក្លានេះគឺដោយសារតែអាជីវកម្មម្ដាយរបស់គេពេលនេះគឺកំពុងតែមានបញ្ហាដោយសារតែពួកជើងកាងនិងក្មេងទំនើងមកររឿងអញ្ចឹងហើយគេមកនេះគឺចង់សុំឲ្យដាក្លាហ្នឹងជួយក្នុងការកម្ចាត់ពួកក្មេងទំនើងទាំងនោះរួចសាច់រឿងក៏បានបង្ហាញនៅមុខមាត់របស់មេក្រុមជើងកាងម្នាក់ដែលមានគោលដៅនិងចក្ខុវិស័យក្នុងការគ្រប់គ្រងកាន់កាប់ទីក្រុងទាំងមូលដាក្លាដែលបានតែងខ្លួនជាមនុស្សស្រីគេក៏បានបញ្ជូនសត្វឆ្កែមួយក្បាលរបស់គេឲ្យនាំយកទូរស័ព្ទទៅឲ្យមេជើងកាងម្នាក់នោះហើយនៅពេលមេជើងកាងម្នាក់នោះរវល់តែលើកទូរស័ព្ទសត្វឆ្កែមួយក្បាលទៀតក៏បានរត់មកខាំពងអាប៉ែនឹងតែម្ដងសាហាវខ្លាំងមែនទែនហើយដាក្លាក៏បាននិយាយគំរាមទៅកាន់អាប៉ែនឹងថាឲ្យចាក់ចេញឲ្យឆ្ងាយពីទីក្រុងនេះទៅបើចង់សុខប្រយ័ត្នលើក្រោយគេបញ្ជាឲ្យឆ្កែរបស់គេនឹងខាំពងឲ្យដាច់តែម្ដងងាកមកកាន់នារីម្នាក់ដែលត្រូវបានឆ្កែរបស់ដាក្លាបានទៅលួចខ្សែកនោះយើងក៏បានដឹងថាខ្សែកមួយខ្សែហ្នឹងគឺវាមានតម្លៃថ្លៃខ្លាំងណាស់ហើយមានការធានាត្រឹមត្រូវទៀតអញ្ចឹងហើយគាត់ក៏បានប្តឹងទៅខាងក្រុមហ៊ុន Insurance ឲ្យបញ្ជូនក្រុមការងារដើម្បីស៊ើបអង្កេតរកខ្សែកមួយខ្សែនោះត្រឡប់មកវិញក្រុមការងារស៊ើបអង្កេតក៏បានចាប់ផ្ដើមការស្វែងរកដោយចាប់ផ្ដើមពីការឆែកមើលកាមេរ៉ាសុវត្ថិភាពនៅផ្ទះរបស់អ្នកស្រីម្នាក់នោះដំបូងពួកគេសង្ឃឹមថានឹងមើលឃើញចោលអីចឹងទៅតែពួកគេក៏បានមើលឃើញថាមានវងសត្វឆ្កែជាច្រើនក្បាលទៅវិញហើយក្នុងវងសត្វឆ្កែទាំងនោះក៏មានឆ្កែមួយក្បាលបានពំខ្សែកមួយខ្សែផងដែរអ្នកស៊ើបអង្កេតម្នាក់ក៏បាននឹកឃើញផងដែរថាមួយរយៈពេលចុងក្រោយនេះករណីបាត់របស់ភាគច្រើនគឺត្រូវបានរកឃើញថាជាស្នាដៃរបស់សត្វឆ្កែអញ្ចឹងគាត់គិតថាវាអាចជាវងឆ្កែតែមួយនឹងឯងបន្ទាប់ពីចំណាយពេលមើលវីដេអូអំពីវងសត្វឆ្កែបន្តទៀតទៅពួកគេក៏បានរកឃើញថាមានបុរសម្នាក់ដែលអង្គុយនៅលើកៅអីរុញជាអ្នកដែលសត្វឆ្កែទាំងនោះយកខ្សែកទៅឲ្យអញ្ចឹងបានន័យថាសមាជិកភាពរបស់ដាក្លាគឺត្រូវបានក្រុមអ្នកស៊ើបអង្កេតនឹងបំបែកបានទៅហើយដាក្លាក៏បានឡើងច្រៀងសម្ដែងនៅលើឆាកដោយសពមួយដងហើយអ្នកស៊ើបអង្កេតម្នាក់ក៏ធ្វើពុតទៅចូលរួមទស្សនាហើយថែមទាំងទិញផ្កានឹងឲ្យដាក្លាដើម្បីចង់ចូលចិត្តគេថែមទៀតផងប៉ុន្តែដាក្លាក៏បានបដិសេធយ៉ាងសមរម្យទៅវិញផងដែរមិនបោះបង់ងាយៗនោះទេអ្នកស៊ើបអង្កេតនោះក៏បានតាមដានដាក្លារហូតដល់កន្លែងលាក់ខ្លួនរបស់គេហើយពេលដើរចូលទៅបរិះម្នាក់ហ្នឹងក៏បានភ្ជង់កំភ្លើងទៅកាន់ឆ្កែខ្មៅដែលជាអ្នកយាមទ្វារដាក្លាដែលកំពុងតែមើលពីកាមេរ៉ាសុវត្ថិភាពដោយឃើញថាឆ្កែរបស់គេកំពុងតែមានគ្រោះថ្នាក់គេក៏បានបើកទ្វារដើម្បីឲ្យបរិះម្នាក់នោះចូលមកតាមស្រួលបរិះអ្នកស៊ើបអង្កេតក៏បានភ្ជង់កំភ្លើងដាក់ដាក្លាហើយប្រាប់ឲ្យដាក្លាហ្នឹងបង្ហាញនៅទីតាំងដែលគេបានលាក់ទុកនៅខ្សែករបស់អ្នកស្រីម្នាក់នោះមកហើយដាក្លាក៏យកព្រមប្រាប់តាមស្រួលទៅអ្នកស៊ើបអង្កេតម្នាក់ហ្នឹងក៏បានដើរចូលទៅយកខ្សែកមួយខ្សែនោះប៉ុន្តែចុងក្រោយគេក៏ត្រូវបានចូលអន្ទាក់របស់ដាក្លាដដែលដោយដាក្លាបានបបួលគេឲ្យនៅញ៉ាំអាហារពេលល្ងាចជាមួយគេសិនហើយនៅពេលបរិះម្នាក់នោះភ្លេចខ្លួនឆ្កែកំណាច់ពីរក្បាលរបស់ដាក្លាក៏បានចូលមកសម្លេះបរិះម្នាក់ហ្នឹងចោលបាត់ទៅកុំចាត់រឿងអ្នកស៊ើបអង្កេតឲ្យភ្លាមស្អែកឡើងក៏ស្រាប់តែមានភ្ញៀវពិសេសមួយក្រុមទៀតគឺជាពួកក្រុមមេជើងកាងលើកមុននឹងឯងពួកវាអាចរកឃើញទីកន្លែងលាក់ខ្លួនរបស់ដាក្លាក៏ដោយសារតែពួកវាបានតែចាប់ក្មេងប្រុសម្នាក់ដែលមកសុំជំនួយដាក្លាលើកមុននឹងឯងដោយពួកនឹងបានគម្រាមថានឹងសម្លាប់ក្មេងប្រុសម្នាក់នឹងបើសិនជាគេមិនព្រមប្រាប់កន្លែងលាក់ខ្លួនរបស់ដាក្លាទេនោះដាក្លាដែលត្រៀមខ្លួនរួចរាល់ត្រៀមនឹងទៅសម្ដែងហើយនោះគេក៏ស្រាប់តែមើលតាមកាមេរ៉ាសុវត្ថិភាពទៅក៏ឃើញមានវត្តមានពួកជើងកាងទាំងនោះនៅកន្លែងរបស់គេជាពិសេសដាក្លាក៏បានលើសំឡេងក្រកកំភ្លើងដែលបានបាញ់ពីសំណាក់ពួកអស់នោះទៀតអញ្ចឹងហើយដាក្លាក៏បានប្រាប់ទៅវងសត្វឆ្កែរបស់ពួកគេហ្នឹងឲ្យត្រៀមខ្លួនក្នុងការប្រយុទ្ធហើយយើងក៏បានឃើញថាសមាជិករបស់ពួកជើងកាងហ្នឹងម្ដងម្នាក់ក៏ត្រូវបានសត្វឆ្កែហ្នឹងធ្វើការខាំត្របាក់
និងតេងចូលប្រហោងតូចៗផងដែរហើយចំណែកឯអ្នកខ្លះវិញទៀតក៏ត្រូវបានឆក់ខ្សែភ្លើងដែលដាក់ខ្លះបានរៀបចំមេជើងការនឹងនៅពេលដែលដឹងថាកូនចៅរបស់គេដែលចូលមកខាងក្នុងជាមួយគេនេះត្រូវបានស្លាប់អស់ហើយនោះគេក៏បានតាក់ទងទៅកាន់កូនចៅគេដែលនៅខាងក្រៅឲ្យចូលមកបន្ថែមទៀតដែលពួកនឹងភាគច្រើនគឺប្រដាប់នៅអាវុធធុនធ្ងន់អញ្ចឹងហើយដាក្លាគឺមិនមានសមត្ថភាពក្នុងការតទល់ជាមួយនឹងពួកអស់នឹងនោះទេដាក្លាគឺព្យាយាមវាទាំងមានរបួសដើម្បីចូលមកកន្លែងរបស់គេវិញហើយមេជើងកាងម្នាក់នោះក៏ព្យាយាមរកវត្តមានរបស់ដាក្លាផងដែរដាក្លាដោយសារតែដឹងខ្លួនថាមិនអាចរត់តាបានឆ្ងាយគេក៏សម្រេចចិត្តមកអង្គុយលើអតេះរុញរបស់គេហើយធ្វើការចាក់ស្រាចូលក្នុងកែវធ្វើដូចជាមិនដឹងរឿងអីអញ្ចឹងដោយដាក្លាគេនិយាយថាប្រសិនបើគេស្លាប់នោះព្រះជាម្ចាស់គឺមានបំណងចង់ឲ្យគេស្លាប់ហើយប៉ុន្តែព្រះជាម្ចាស់ដូចជាមិនមានបំណងឲ្យដាក្លាស្លាប់នោះទេដោយសារតែកំភ្លើងដែលមេជើងកាងនោះបំរុងនឹងបញ្ចប់ជីវិតរបស់ដាក្លាទៅហើយប៉ុន្តែវាបែរទៅជាអស់គ្រាប់ទៅវិញអញ្ចឹងហើយក៏បានផ្ដល់ឱកាសឲ្យកូនចៅសត្វឆ្កែរបស់ដាក្លានឹងធ្វើការសម្លេះអបិនឹងចោលបាត់ទៅដោយដឹងថានៅទីនឹងលេងការទៀតដាក្លាក៏បានប្រមូលនៅវងឆ្កែរបស់គេនឹងដាក់ក្នុងឡានដឹកទំនិញមួយដើម្បីទៅរកកន្លែងនៅថ្មីប៉ុន្តែដាក្លាក៏ត្រូវបានបង្អាក់ដោយសារតែត្រូវបានក្រុមប៉ូលីសឆែកឆេរមួយក្រុមបានរកឃើញថាមានសត្វឆ្កែជាច្រើនក្បាលនៅក្នុងឡានដែលដាក្លាកំពុងតែបើកដាក្លាក៏ត្រូវបានប៉ូលីសចាប់ចូលទៅក្នុងឡានប៉ូលីសមួយផ្សេងទៀតហើយដាក្លាក៏បានប្រាប់វងសត្វឆ្កែរបស់គេនឹងឲ្យធ្វើការរត់ឲ្យកាន់តែឆ្ងាយគឺកាន់តែល្អហើយដាក្លាក៏ត្រូវបញ្ជូនទៅសួរចម្លើយអំពីបទល្មើសដែលគេបានធ្វើអ្នកជំនាញផ្នែកចិត្តសាស្ត្រម្នាក់ដែលគាត់មានឈ្មោះថាដុកទ័រអ៊ីវេលីនគាត់គឺជាអ្នកដែលត្រូវមកសួរចម្លើយទៅកាន់ដាក្លាដុកទ័រអ៊ីវេលីនក៏បានសួរជីករឹសជីគល់ពីដំណើរជីវិតរបស់ដាក្លាតាំងពីតូចមកហើយដាក្លាក៏បានរៀបរាប់ទាំងភាពឈឺចាប់អំពីរឿងរ៉ាវដែលធ្លាប់បានកើតឡើងទៅលើគេកាលពីតូចដូចជារឿងដែលឪពុករបស់គេដាក់គេឲ្យរស់នៅក្នុងទ្រុងជាមួយសត្វឆ្កែអីជាដើមហើយគេក៏បន្ថែមទៀតថាជីវិតរបស់គេគឺពោពេញតែភាពឈឺចាប់ក្តីអស់សង្ឃឹមនិងទទួលបានការមើលងាយរហូតមកពីសំណាក់មនុស្សដូច្នេះហើយទើបគេមើលឃើញថាមានតែសត្វឆ្កែប៉ុណ្ណោះដែលស្មោះត្រង់និងស្រឡាញ់គេពិតប្រាកដហើយដោយសារតែគេនៅជាមួយនឹងឆ្កែតាំងពីតូចអញ្ចឹងហើយគេគឺអាចយល់អារម្មណ៍សត្វឆ្កែហ្នឹងជាងមនុស្សទូទៅគេដឹងយ៉ាងច្បាស់ថាសត្វឆ្កែគឺមានភាពស្មោះត្រង់ជាងមនុស្សឆ្ងាយណាស់បន្ទាប់ពីដុកទ័រអេវេលីនចាក់ចែងទៅយើងក៏បានឃើញថាដាក្លាគឺមានកម្រងការផ្ទាល់ខ្លួនរបស់គេមួយទៀតវងសត្វឆ្កែរបស់ដាក្លាដែលគេប្រាប់ឲ្យរត់ទៅឆ្ងាយហ្នឹងពួកវាគឺមិនបានរត់ទៅណាឆ្ងាយទេពួកវាក៏បានចាប់ផ្ដើមដើរប្រមូលគ្នាម្ដងមួយក្បាលដើម្បីទៅជួយសង្គ្រោះដាក្លាពីការឃុំឃាំងដាក្លាក៏បានរៀបចំខ្លួនយ៉ាងស្អាតហើយចំណែកឯក្រុមវងសត្វឆ្កែរបស់គេវិញពួកវាក៏បានធ្វើការសម្រុកចូលប៉ុស្តិ៍ប៉ូលីសហើយក៏បានចាត់ការអ្នកយាមនៅទីនោះអស់រួចវាក៏បានពាំយកកូនសោហ្នឹងទៅប្រគល់ឲ្យដាក្លាហើយចុងក្រោយដាក្លាក៏ត្រូវបានវងសត្វឆ្កែរបស់ពួកគេហ្នឹងជួយក្នុងការឲ្យរត់ចេញពីការឃុំឃាំងបានសម្រេចហើយសាច់រឿងក៏ត្រូវបានបញ្ចប់ត្រង់ចំណុចនេះផងដែរសូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ